មិនធម្មតាមានជីវិតធម្មតាទេត្រូវហ៊ានរស់ទៀតតើរស់របៀបណាធ្វើរបៀបណាដើម្បីឲ្យមនុស្សស្រីនេះអាចស្ថិរទៅរហូតថេនៅក្នុងការប្រយុទ្ធឡើងមិនបាច់លឿនទេតែឡើងមួយមួយឡើងរហូតតែដោយមិនបាច់លឿនពេកទេលុយខ្ញុំគិតថាពីណាក៏ចង់បានដែរដូចខ្ញុំសំណួរសួរមុនហ្នឹងអញ្ចឹងថាចង់បានលុយតែក៏ចង់បានដោយសារតែស្រឡាញ់លុយក៏ដោយស្រឡាញ់ក៏ដោយអីក៏ដោយតោះតែយើងមានវិធីប្រមូលផលព្រោះការប្រមូលផលរបស់មនុស្សម្នាក់ៗផ្សេងផ្សេងគ្នាបច្ចុប្បន្នបណ្ដាញសង្គមវាសឹងតែជួយមនុស្ស50%បាត់ហើយនៅក្នុងការ close sell ឧទាហរណ៍ដូចអ្នកទាំងអស់គ្នាដែលមកដល់ទីនេះខ្ញុំជឿថាមិនថ្មីស្រឡាងទេដែលមកអង្គុយក្នុងថ្នាក់នេះប្រហែលជាធ្លាប់ឃើញបរិយាកាសថ្នាក់ការអង្គុយរបស់សិស្សរបៀបបរិញ្ញារបស់ពួកខ្ញុំខ្ញុំតែងតែមកឈរនិយាយពេលបើកថ្នាក់ប្រហែលជាធ្លាប់ឃើញហើយអស់ហើយមែនទេព្យាយាមកំហោះចេញពីកន្លែងដែលខ្ញុំកំពុងតែនិយាយស្រាប់តែខ្ញុំនិយាយដល់ពាក្យមួយម៉ាត់ណាទៅហោះទៅបាត់មានថារាងកាយនៅហ្នឹងតែចិត្តនឹងការគិតហោះទៅបាត់ហើយអត់នៅទទួលព័ត៌មានទេវាគឺជាភាពគ្រោះថ្នាក់ថ្មីមួយនៅក្នុងយុគសម័យថ្មីហ្នឹងដែលមនុស្សមិនអាចបដោតបានហ្នឹងគឺទៅតាមរយៈបណ្ដាញសង្គមដូចគ្នាគឺគ្រោះថ្នាក់មិនមែនអត់គ្រោះថ្នាក់ទេដោយសារតែយើងតែងតែទទួលព័ត៌មានបានតាមមួយកណាត់ទេអញ្ចឹងការវិភាគការធ្វើនិងការជជែកវែកញែកហ្នឹងវាបានតែមួយកណាត់មួយកណាត់ទេការសម្រេចចិត្តក៏បានតែមួយកណាត់ដែរខ្ញុំសួរថាពេលដែលយើងសម្រេចចិត្តបានតែមួយកណាត់អត់គ្រប់ជ្រុងជ្រោយព័ត៌មានអត់គ្រប់គ្រាន់តើយើងការសម្រេចចិត្តរបស់យើងធំត្រូវអត់អត់ធំត្រូវទេវាអត់មានជ្រុងគ្រប់គ្រាន់ណាហើយមួយទៀតគឺនៅពេលដែលព័ត៌មានបានមួយកណាត់ហ្នឹងតើយើងគឺជាមនុស្សបែបណាចម្លើយរបស់យើងការគិតរបស់យើងឬមួយក៏ការតបតរបស់យើងគឺជាមនុស្សបែបណា